កម្ពុជានឹងប្រើប្រាស់ប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនៅប្រលានថ្មីទីក្រុងរណបនិងតាមផ្លូវជាតិ កម្ពុជាកំពុងសហការជាមួយប្រទេសកូរ៉េខាងត្បូងរៀបចំផែនការមេប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃឬ ITS Intelligent Transport System ដើម្បីត្រៀមដាក់ឲ្យប្រើប្រាស់សាឡបងជាលើកដំបូងនៅក្នុងព្រលានយន្ត នេះបើតាមការកិច្ចប្រជុំរវាងក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធនិងដឹកជញ្ជូននៃប្រទេសកូរ៉េកាលពីថ្ងៃទី18ខែសីហាឆ្នាំ2021អាយដមឈុនវ៉ាន់អគ្គនាយកនៃអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងថា កូរ៉េបានអនុម័តរួចហើយថានឹងជួយកម្ពុជាលើកគម្រោងប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃក្រុមរូបភាពជាជំនួយអភិវឌ្ឍផ្លូវការ Official Development Assistant គម្រោងនេះគ្រោងនឹងបញ្ចប់នៅក្នុងខែសីហាឆ្នាំ2022 ហើយគ្រោងដាក់ឲ្យដំណើរការសាកល្បងក្នុងឆ្នាំ 2023 នៅប្រលានយន្តហោះអន្តរជាតិថ្មីរបស់កម្ពុជាទីក្រុងរណបជុំវិញរាជធានីភ្នំពេញ នឹងនៅតាមបណ្ដាញផ្លូវជាតិសំខាន់ៗដូចជាផ្លូវជាតិលេខ1ផ្លូវជាតិលេខ4និងផ្លូវជាតិលេខ5ជាដើមអាយដមឈូនវ៉ាន់បានមានប្រសាសន៍ថាប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនេះគឺជាបច្ចេកវិទ្យាទំនើបដែលអាចប្រើប្រាស់សម្រាប់គ្រប់គ្រងបណ្ដាញផ្លូវថ្នល់ជួយសម្រួលដល់ការគ្រប់គ្រងនិងត្រួតពិនិត្យមធ្យោបាយដឹកជញ្ជូនក្នុងពេលវេលាជាក់ស្ដែង លើសពីនេះប្រព័ន្ធនេះក៏អាចជួយប្រមូលព័ត៌មានចរាចរណ៍ដោយមិនបង្កផលប៉ះពាល់ដល់បរិស្ថានហើយយើងយកទិន្នន័យទាំងនោះមកវិភាគនិងប្រើប្រាស់ដើម្បីធ្វើឲ្យដំណើរការចរាចរណ៍ប្រព្រឹត្តទៅដោយរលូន